ночь тьма. សបោបីសូក្រូចឆ្មាធ្វើឲ្យសម្លៀកបំពាក់សស្អាតក្រអូបស្រស់ថ្លាដូចក្រូចឆ្មាពេញមួយថ្ងៃទោះបីសម្លៀកបំពាក់ស្ងួតក៏ដោយវ៉ាវក្រូចឆ្មាទទួលយកភាពសស្អាតនិងក្លិនក្រអូបស្រស់ថ្លាដូចក្រូចឆ្មាពីវីសូក្រូចឆ្មា